20ម៉ៃព្រោះស្បាល់ទៅឲ្យយើងចូល20ម៉ៃចង់សូមទាំងអស់គ្នាអំពាវនាវឲ្យប្រជារដ្ឋទូទាំងប្រទេសចូលរួមជាក្រុមឆ្នោតទាំងអស់គ្នាសូមអំពាវនាវឲ្យព្រះរាជាបានបង្កប្រជាជាតិនិងអ្នកសង្កេតការណ៍ជាតិអន្តរជាតិសូមអ្នកតាចូលរួមចំណែកដើម្បីធ្វើជាប្រជាជាតិការពារក្រុមឆ្នោតក្រាបបង្កប្រជាជាតិឲ្យបានមើលទៀតគាត់ចាំពេកមកផ្ទះនេះរកអពុជាអូនសូមប្រជាប្រដាទៀតអ្នកដែលមានឡានសូមចាំនៅទីលានប្រជាប្រតាយថ្ងៃ19ម៉ោង9ព្រឹកអ្នកដែលមានម៉ូតូជិះទៅពោជតុងទាំងអស់គ្នាសូមអរគុណមកទៅប្រជាប្រដាហើយនៅទូចាំនៅទីទុំពេញអ្នកដែលចង់ទៅគល់សូមលើកតាទៅផងតាមព្រៃពីពោជតុងមកស្ទៀងអាកាសពេលនោះផងអាយយើងចេញកណ្ដាលឈួតទៅទីខាងលិចឡានព្រឹងឡានព្រះអាទិត្យនឹងនាំខ្លួនអស់គ្នាអសូមលោកតារក្សាប្រអប់ព្រះព្រឹងឲ្យទៅរក្សាតាមឲ្យស្ទះ